ថ្ងៃនេះគួរក្មួយបានជួបយើងជួបគ្នានៅប្រទេសទូគីអាចចាត់ទុកថានេះជាប្រវត្តិដ៏សំខាន់ដែលតកតងជាមួយនឹងដំបូងយើងត្រូវនិយាយថាជាលើកទី1ដែលមានការផ្លាស់ប្រូរគណៈប្រតិភូជាន់ខ្ពស់បែបនេះក្នុងប្រវត្តិនៃតំណែងបើយើងគិតពីការដាក់តំណែងរបស់ការទូតនៅឆ្នាំ1994រហូតមកដល់ពេលនេះគឺមានរយៈពេល24ឆ្នាំហើយឆ្នាំក្រោយគឺជាខួបលើកទី25នៃការដាក់តំណែងការទូតរៀងប្រទេសទាំងពីរក្នុងរយៈពេលនេះគឺជារយៈពេលដែលនាយករដ្ឋមន្ត្រីឈ្មោះហ៊ុនសែនរបស់កម្ពុជាទស្សនកិច្ចនៅប្រទេសទូគីបន្ទាប់ពីទស្សនកិច្ចរបស់បរិយោរដ្ឋនិងរដ្ឋមន្ត្រីការបរទេសប្រាក់សកលទស្សនកិច្ចដើម្បីធ្វើការរៀបចំទុកជាមុនឆ្នាំក្រោយនេះគូលើកទី25ក៏ជាថ្ងៃដែលយើងនឹងបើកស្ថានទូតនៅអង្ការ៉ាតែលើនេះយើងកំពុងតែពិនិត្យអំពីការកិច្ចយកអគារសម្រាប់ការបើកស្ថានទូតនៅទីនោះហើយនេះបានយើងចាំបាច់កិច្ចអគារប្រទេសមួយចំនួនយើងត្រូវប្រើប្រាស់នៅការជួលប៉ុន្តែបើសិនជាយើងមានលទ្ធភាពខាងធនវិការយើងអាចទិញជាការល្អជាងហើយវាជាការឲ្យសញ្ញាថាយើងចាក់ឫសយ៉ាងជ្រៅទៅក្នុងតំណែងតំណងនេះព្រោះយើងមិនត្រូវភ្លេចថានៅក្នុងក្របខ័ណ្ឌទូបីថាផ្ទះជួលក៏ដោយដីធ្លីរបស់យើងក៏ដោយក៏ប៉ុន្តែនោះគេចាត់ទុកដូចជាប្រទេសមួយអញ្ចឹងតែសូម្បីតែរដ្ឋដែលជាម្ចាស់ផ្ទះក៏គ្មានសិទ្ធិចូលដោយគ្មានការអនុញ្ញាតនោះទេហើយបើសិនជាយើងទិញស្ថានទូតទិញអគារឬក្រុមហ៊ុនដីវាក៏ជាទ្រព្យសម្បត្តិរបស់កម្ពុជានៅឯបរទេសអាចចាត់ទុកថាវាដូចជាការសន្សំទុនមួយដែរអញ្ចឹងទេបាទខ្ញុំប្រាប់អាយដាមប្រសកុនអាយដាមអូនពាន់មីរ៉តទៅពីនេះពីភាសាគ្នាដើម្បីនឹងទិញនៅអគារសម្រាប់ការបើកស្ថានទូតនៅឆ្នាំក្រោយ